បាទសូមជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីជាពិសេសបងប្អូនអ្នកតាមតាមដានព័ត៌មានតាមសង្គម Facebook អ្នករាយការណ៍ពិសេសនៅពេលនេះខ្ញុំបាទប៉ែនពុទ្ធសភាមានកិត្តិយសបានជួបបងប្អូនសាជាថ្មីម្ដងទៀតហើយហើយទន្ទឹមនឹងនេះក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់សប្បុរសជនរបស់យើងដែលសូមមិនបញ្ចេញឈ្មោះដែលកាសធាមហាជ្រះថ្លាឧបត្ថម្ភដល់ប្រជាពលរដ្ឋនៅភូមិដងក្នុងខេត្តស្វាយរៀងជាប់ព្រំដែនយួននោះថាវិការសរុបទាំងអស់គឺចំនួន800ដុល្លារកាណាដាដែលខ្ញុំបានទទួលពីម្សិលមិញនៅក្នុងឱកាសបុណ្យសពគម្រប់ខួប7ថ្ងៃរបស់លោកអ៊ុំសេជាដែលបានចែកឋានទៅកាលពីសប្តាហ៍មុនហើយថាវិការ800ដុល្លារនេះគឺសម្រាប់ប្រជាពលរដ្ឋនៅភូមិដងក្នុងខេត្តស្វាយរៀងនេះគឺចំនួន700ដុល្លារកាណាដាហើយ100ដុល្លារកាណាដាទៀតគឺសម្រាប់ក្រុមការងារអ្នករាយការណ៍ពិសេសសូមបញ្ជាក់ថារាល់ថាវិការទាំងអស់ដែលឧបត្ថម្ភទៅប្រជាពលរដ្ឋនៅភូមិដងនោះចុងខែ12ក្នុងឆ្នាំនេះខ្ញុំនឹងចុះទៅប្រទេសកម្ពុជាដូច្នេះខ្ញុំនឹងនាំយកថវិកានេះជូនពួកគាត់ដោយផ្ទាល់ដៃហើយទន្ទឹមនឹងនេះក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អ្នកស្រីអៀនសុភីបដែលបានឧបត្ថម្ភគម្រោងកសាងសាលាចំនួន20ដុល្លារដែរចំណាយឯថវិកាមួយចំនួនផ្សេងទៀតដែលបងប្អូនសប្បុរសជននៅក្នុងទីក្រុងម៉ង់រ៉េអាល់ឧបត្ថម្ភថវិកាគម្រោងរបស់យុវជនស្នេហាជាតិចុះទៅពិនិត្យបង្គោលព្រំដែនលេខ203នៅក្នុងខេត្តស្វាយរៀងនោះក្រុមការងារអ្នករាយការណ៍ពិសេសយើងខ្ញុំនៅក្នុងប្រទេសកម្ពុជានឹងចាត់ចែងនឹងឧបត្ថម្ភទៅលោកសុផុនឡារីដើម្បីលោកសុផុនឡារីចាត់ចែងដោះស្រាយបញ្ហាខ្វះខាតមួយចំនួនចំណាយថវិការបស់អ្នកមីងទី7និងឧបាសិកាអឹងចន្ទាផ្ញើមកខ្ញុំចំនួន130ដុល្លារកាណាដាដូរជាដុល្លារអាមេរិកបាន100ដុល្លារអាមេរិកនោះឧបត្ថម្ភលោករៀលខេមរិនបេក្ខជនតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិខេត្តស្វាយរៀងដើម្បីដោះស្រាយបញ្ហាខ្វះខាតនៅក្នុងដំណើរទៅពិនិត្យមើលបង្គោលព្រំដែនលេខ203នៅខេត្តស្វាយរៀងថ្ងៃទី19ខាងមុខនេះគឺក្រុមការងាររបស់យើងខ្ញុំបានចាត់ចែងរួចហើយគ្រាន់តែថាពេលគាត់យកទៅឲ្យហ្នឹងគឺខ្វះឈ្មោះគឺខ្វះឈ្មោះបាសកាអឹងចន្ទាហើយដូច្នេះហើយសូមអភ័យទោសអញ្ចឹងថវិកា130ដុល្លារកាណាដាដែលជាថវិការបស់បាសកាអឹងចន្ទានិងឧបាននិងអ្នកមីងទី7គឺដូរជាដុល្លារអាមេរិកនឹងបាន100ដុល្លារអាមេរិកហើយក្រុមការងាររបស់យើងខ្ញុំបានណក់ឧបត្ថម្ភលោករៀលខេមរិនរួចហើយទន្ទឹមនឹងនេះខ្ញុំបាទប៉ែនពុទ្ធសភាសូមអំពាវនាវយ៉ាងទទូចឲ្យបងប្អូនទាំងអស់ប្រជាពលរដ្ឋខ្មែរជាពិសេសប្រជាពលរដ្ឋយុវជនក្នុងទីក្រុងភ្នំពេញមេត្តាចូលរួមដំណើរទៅពិនិត្យបង្គោលព្រំដែនលេខ203ក្នុងខេត្តស្វាយរៀងនៅថ្ងៃទី19ដែលដំណើរទៅពិនិត្យមើលបង្គោលព្រំដែននេះគឺធ្វើឡើងដោយយុវជនស្នេហាជាតិប្រសង់ប្រជាពលរដ្ឋនិងក្រុមតំណាងរាស្ត្រដូច្នេះការចោះទៅមើលបង្គោលព្រំដែនបង្ហាញឲ្យឃើញថាយើងយកចិត្តទុកដាក់ចំពោះបញ្ហាទឹកដីរបស់យើងហើយយើងយកចិត្តទុកដាក់និងប្រឆាំងដៃខាចំពោះអាចារ្យយួនឆ្លៀនពៀនដូច្នេះសូមបងប្អូនមេត្តាក្រោកឡើងជាពិសេសគឺយុវជននេះតែម្ដងប្រសិនមកយើងមិនយកចិត្តទុកដាក់លើបញ្ហាទឹកដីរបស់យើងទេប្រសិនមកយើងមិនបានយកចិត្តទុកដាក់ដល់បញ្ហាប្រជាប្រដ្ឋរបស់យើងទេស្ថានភាពប្រទេសយើងនឹងលាក់ចោះដុនដាបកាន់តែខ្លាំងឡើងដូច្នេះដើម្បីទ្រទ្រង់ប្រទេសយើងឲ្យមានភាពរឹងមាំរីកចម្រើនទៅមុខคล้ายជាប្រទេសមហាអំណាចដោយសម័យអង្គរនោះគឺប្រទេសជាតិទាំងមូលពឹងផ្អែកលើកម្លាំងយុវជនទាំងអស់នេះហើយយុវជនស្នេហាជាតិគឺជាយុវជនសសរទ្រូងរបស់ប្រទេសជាតិដូច្នេះសូមបងប្អូនជាពិសេសយុវជនទៅឲ្យបានច្រើនកកក